ព្រៃមត្រតេសនិងជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ទ្រទូ Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះគឺលើកតេតងទៅនឹងតារាសម្ដែងស្រីសិក្សីរតនពិសីប្រមានប្តឹងអ្នកដែលយករូបថតនាងទៅធ្វើទង្វើថោកទាបបើមិនបញ្ឈប់ជាបន្ទាន់អាចនិយាយបានថានេះមិនមែនជាលើកទី1ទេសម្រាប់តារាសម្ដែងស្រីល្បីៗដែលត្រូវបានជន់ខលខូចលួចយករូបភាពទៅបង្កើតជាករណី Facebook ហើយលួចធ្វើរឿងថោកទាបដើម្បីទទួលបានផលប្រយោជន៍ជាក់ស្ដែងថ្មីៗនេះតារាសម្ដែងស្រីសិក្សីសាច់សោះខ្ចីដោយបណ្ដូជេកកញ្ញារតនពិសីបានប្រកាសប្រមានប្តឹងដល់អ្នកដែលបានលួចយករូបនាងទៅបង្កើតជាករណី Facebook ធ្វើទង្វើថោកទាបបើសិនជាជននោះមិនព្រមបញ្ឈប់នៅទង្វើដ៏អាក្រក់ដែលធ្វើឲ្យអាប់អោនកិត្តិយសរបស់នាងនោះទេយោងទៅតាមករណី Facebook ផ្លូវការរបស់តារាចម្រៀងនិងជាតារាសម្ដែងសិក្សីកញ្ញារតនពិសីបានរៀបរាប់ថាសូមប្រកាសថានេះមិនមែនជា account ផ្ទាល់ខ្លួនរបស់ខ្ញុំទេបើនៅតែបន្តលេងប្តេះផ្តាសទៀតខ្ញុំនឹងប្តឹងបើ fan អ្នកគាំទ្រធម្មតាមិនអីទេតែយករូបខ្ញុំទៅធ្វើរឿងថោកទាបអះអាភាសយ៉ាងណាមិញចំពោះការទម្លាយសារបែបនេះបានធ្វើឲ្យអ្នកគាំទ្ររបស់នាងមួយចំនួនគិតថាប្រហែលជាតារាស្រីរូបនេះទ្រាំលេងបានក៏ប្រកាសក្តែងក្តែងនៅក្នុងបណ្ដាញសង្គមថានឹងដងជនខលខូចនោះដែលយករូបនាងទៅបង្កើតករណី Facebook ខ្លាំងៗដើម្បីចែកចាយរូបភាពអាអាភាសធ្វើឲ្យខូចគេឈ្មោះនាងខណៈដែលការប្រកាសប្រមានប្តឹងបែបនេះគឺគ្រាន់តែចង់ឲ្យជននោះបញ្ឈប់ទង្វើមិនគប្បីបែបនេះតែប៉ុណ្ណោះសូមបញ្ជាក់ថាតារាចម្រៀងស្រីរៀងតូចច្រឡឹងរតនពិសីត្រូវបានទស្សនិកជនដឹងថានាងជាតារាមួយដួងដែលនិយមចូលចិត្តស្លៀកពាក់ sexy និងបញ្ចេញក្នុងសម្ញែងដើមទ្រូងមិនចាញ់តារា sexy ដទៃទៀតនោះនៅក្នុងចង្កោមសិល្បៈនោះទេ